ទូរទស្សនិកជនព័ត៌មានសំខាន់ជាបន្តទៅទៀតនេះគឺការប្រឡងជ្រើសរើសមន្ត្រីរបស់ក្រសួងអភិវឌ្ឍជនបទចាប់ផ្ដើមដោយជ្រើសរើសអ្នកជាប់ត្រឹមតែ6នាក់ប៉ុណ្ណោះក្រសួងមុខងារសាធារណៈនៅថ្ងៃទី31ខែសីហាឆ្នាំ2024នេះបានរៀបចំការប្រឡងជ្រើសរើសមន្ត្រីចូលអំរើការងារនៅក្រសួងអភិវឌ្ឍជនបទការប្រឡងនេះជាការប្រឡងដែលមានបេក្ខជនចូលរួមតិចជាងគេបំផុតដោយមានបេក្ខជនត្រឹមតែជាង700នាក់ហើយវាក៏ជាការប្រឡងជ្រើសរើសអ្នកជាប់តិចជាងគេបំផុតដែរដោយជ្រើសរើសអ្នកជាប់ត្រឹមតែ6នាក់ប៉ុណ្ណោះក្រសួងមុខងារសាធារណៈបានរៀបចំការប្រឡងជ្រើសរើសមន្ត្រីជាថ្មីនៅថ្ងៃទី31ខែសីហានេះការប្រឡងលើកទី8នេះជាការប្រឡងជ្រើសរើសមន្ត្រីចូលអំរើការងារនៅក្រសួងអភិវឌ្ឍជនបទការប្រឡងជ្រើសរើសមន្ត្រីចូលអំរើការនៅក្រសួងនេះជាការប្រឡងមានបេក្ខជនតិចនិងជ្រើសរើសអ្នកជាប់តិចបំផុតបេក្ខជនចូលរួមប្រឡង729នាក់ចំនួនសរុបរីឯបេក្ខជនដែលជាប់គឺកំណត់ចូល6នាក់ការប្រឡងប្រជែងជ្រើសរើសមន្ត្រីរាជការនៅក្នុងក្របខ័ណ្ឌក្រសួងអភិវឌ្ឍជនបទសម្រាប់ផែនការឆ្នាំ2023រៀបចំឡើងរយៈពេល1ថ្ងៃប៉ុណ្ណោះដោយធ្វើឡើងនៅទីតាំងមណ្ឌលប្រឡងសាលាភូមិន្ទរដ្ឋបាលការត្រួតពិនិត្យការកាត់វិញ្ញាសាគឺធ្វើឡើងក្រោមវត្តមានឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងមានការចូលរួមពីមន្ត្រីអង្គភាពប្រចាំអង្គភាពពុករលួយនិងអ្នកសមាជិកចូលរួមសង្កេតការលោកវ៉ាសុផលអនុប្រធានគណៈកម្មការកណ្ដាលលើកឡើងថាការប្រឡងនេះទោះបីជាបេក្ខជនមានចំនួនតិចគ្រប់នីតិវិធីនៅតែរក្សាដដែលដើម្បីធានាបាននូវសុក្រិតភាពយុត្តិធម៌តម្លាភាពសម្រាប់គ្រប់បេក្ខជនទាំងអស់និងធានាថាបេក្ខជនដែលប្រឡងជាប់គឺអ្នកមានសមត្ថភាពពិតរៀបចំការប្រឡងថ្ងៃនេះគឺថ្ងៃទី31ខែសីហាឆ្នាំ2024នេះគឺយើងជ្រើសរើសបេក្ខជនឲ្យចូលបម្រើការងារនៅក្រសួងអភិវឌ្ឍជនបទហើយចំនួនដែលយើងជ្រើសរើសគឺមានតែចំនួន6នាក់ទេហើយមានបេក្ខជនដែលដាក់ពាក្យពេញលក្ខខណ្ឌហ្នឹងគឺមានចំនួន729នាក់ហើយអ្វីដែលក្រុមការងាររៀបចំសម្រាប់ការដំណើរការនៃការប្រឡងនេះគឺយើងផ្អែកទាំងស្រុងទៅលើនិយាមនីតិវិធីប្រតិបត្តិនៃការជ្រើសរើសមន្ត្រីរាជការស៊ីវិលអញ្ចឹងរាល់ការរៀបចំអនុគណៈកម្មការផ្សេងៗគឺយើងរៀបចំទៅតាមលក្ខណៈបច្ចេកទេសនៅក្នុងនិយាមនឹងតែម្ដងហើយមួយទៀតក៏មានការចូលរួមអំពីអ្នកអង្កេតការមួយចំនួនដូចជា ACU អ្នកអង្កេតការសាធារណជនសសយកអីជាដើមគឺយើងអនុវត្តដូចនឹងការប្រឡងធំធំដូចកន្លងទៅយើងរៀបចំការប្រឡងគ្រូអនុវិទ្យាល័យគ្រូបឋមហើយបន្ទាប់ពីនេះយើងថ្ងៃទី1នេះយើងនឹងរៀបចំការប្រឡងគ្រូមតីហើយបេក្ខជនក៏មានចំនួនរហូតទៅដល់15,511នាក់អញ្ចឹងក៏មានចំនួនច្រើនប៉ុន្តែសម្រាប់ការប្រឡងទូចក៏យើងរៀបចំអនុគណៈកម្មការទៅតាមស្តង់ដារនិយមនីតិប្រតិបត្តិរបស់យើងដែរហើយការប្រឡងធំក៏យើងរៀបចំរបៀបអញ្ចឹងដែរវិញ្ញាសាសម្រាប់ការប្រឡងនេះគឺមានវិញ្ញាសាឯកទេសរយៈពេល2ម៉ោងវិញ្ញាសាពហុចម្លើយជាភាសាអង់គ្លេសរយៈពេល1ម៉ោងនិងវិញ្ញាសាពហុចម្លើយចំណេះដឹងទូទៅរយៈពេល1ម៉ោងចំណេះដឹងទូទៅនេះពាក់ព័ន្ធមុខងារសាធារណៈគោលនយោបាយក្រមសីលធម៌វិជ្ជាជីវៈរាជរដ្ឋាភិបាលវប្បធម៌ទូទៅពលរដ្ឋវិជ្ជាប្រវត្តិសាស្ត្រភូមិសាស្ត្រកម្ពុជារដ្ឋបាលសាធារណៈអាស៊ាននិងសេដ្ឋកិច្ចកម្ពុជានិងចំណេះដឹងពាក់ព័ន្ធនឹងជំនាញឯកទេស
ការប្រឡងនេះជ្រើសរើសមន្ត្រីផ្នែករដ្ឋបាលវិស្វករសំណង់ស៊ីវិលស្ថាបត្យករនិងមន្ត្រីគ្រប់គ្រងបណ្ដាញអ៊ីនធឺណិតបេក្ខជនដែលប្រឡងជាប់ជាស្ថាពរនឹងបានបម្រើការងារនៅក្រសួងអភិវឌ្ឍជនបទនៅក្នុងនាយកដ្ឋានរដ្ឋបាលបុគ្គលិកនាយកដ្ឋានផ្លូវលំជនបទនិងនាយកដ្ឋានផែនការនិងទំនាក់ទំនងសាធារណៈ